សួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមិនមែនមកបាញ់ត្រីទេបាទថ្ងៃនេះគឺមកបោះតង់ដីព្រៃឬគេថាដីព្រៃហ្នឹងវាស្វាយអញ្ចឹងចង់សាមដងលើលើកនេះតែដីព្រៃឯលើកទី1ហើយថ្ងៃនេះមកដីព្រៃម្ដងមើលតែស្វាយអត់អញ្ចឹងចង់ដឹងថាវីដេអូនេះមានអីផ្សាយខ្លះយើងបានរៀបចំអីវ៉ាន់យើងចេញមកការហើយគឺសំខាន់ជាងគេគឺយើងសម្អាតក្រោមតង់យើងយើងកាប់ដើមឈើឲ្យស្អាតមកសម្អាតបោះស្អាតដើម្បីការពារកុំឲ្យមូសឬមួយក៏សត្វពស់សំខាន់គឺសត្វពស់ម្ដងតែយើងសម្អាតឲ្យស្អាតស្អាតចឹងទៅពស់អីក៏វាអត់ហ៊ានវាចូលដែរតែស្មុកត្រីពេកគឺហានិភ័យខ្លួនយើងអញ្ចឹងយើងសម្អាតពីមកយើងកាប់ដើមឈើកាប់ស្មៅកាប់អីសម្អាតឲ្យស្អាតមកបន្ទាប់ពីយើងបានសម្អាតជើងក្រោមរួចហើយគឺយើងមកចងរឹងនេះប្រើមើលរឹងស្មាភ្លេចយកមកហើយតាភ្លេចយកមកចោលបាយមកដេកព្រៃតាប៉ិនរឹងក្នុងហ្នឹងទេអងរឹងបាទយើងអត់ចេះចងចងដេកពេលភ្លៀងមកនឹងសតឹកខ្លួនជោគអស់ហើយបាទបងប្អូនចង់ចេះចងរឹងខមមិននៅខាងក្រោមវីដេអូហ្នឹងមកខ្ញុំនឹងរៀនបង្រៀនតែចងរឹងនិយាយលេងទេពីណាក៏ចេះចងរឹងដែរប៉ិនចងរឹងនៅផ្ទះនិងនៅព្រៃវាខុសគ្នាណាមើលតែមេឃគឺយើងគិតថាវាជាល្ងាចណាស់ហើយក៏យើងរៀបចំដាំបាយពេលល្ងាច
ធ្វើម្ហូបឲ្យតอนមេឃនៅភ្លឺតែពេលយប់ហ្នឹងពិបាកអញ្ចឹងយើងធ្វើម្ហូបដើម្បីឲ្យយើងហូបបាយពីភ្លឺព្រោះពេលនៅព្រៃអត់មានភ្លើងដូចនៅខែទេមានតែភ្លើងប៉ិលបាយឆ្អិនហើយអញ្ចឹងយើងចាប់ផ្ដើមធ្វើម្ហូបម្ហូបថ្ងៃនេះគឺម្ហូបពិសេសអត់ប្រាប់ទេទុកឲ្យឆ្ងល់តាមម្ហូបនេះគឺយើងធ្វើអីគេមុខម្ហូបនេះបើនៅផ្ទះធ្វើមើលនោះប្របាស់ប្របាស់ផងពេលនៅព្រៃដល់ពលានឹងមកឆ្ងាញ់ហ្មងម្ហូបបន្ទាប់ពីយើងបានទឹកបន្លែហើយគឺយើងយកបន្លែហ្នឹងគឺយកមកឆាឆ្ងុយឥឡូវយើងប្រាប់បងប្អូនថាយើងបានហូបអីគឺយើងឆាគ្រឿងកំប៉ុងអញ្ចឹងបងប្អូនថាគ្រឿងកំប៉ុងហ្នឹងស្អីគេគឺត្រីខកំប៉ុងហ្នឹងហើយល្ងាចហ្នឹងគឺមានតែមុខហូបហ្នឹងទេដែលយើងមកដល់ល្ងាចហើយគឺយើងស្រួលធ្វើជាងគេគាត់ថាឆាផ្លិតៗមកដាក់គ្រឿងកំប៉ុងហើយបងយើងនៅមានមួយមុខទៀតពីយប់នៅក្នុងព្រៃស្ងាត់ឈាមចឹងយប់ហើយគេ